ជំរាបសួរបងប្អូនអ៊ំពូមីងទាំងអស់គ្នាមានបងប្អូនណាខ្លះដែលកំពុងដាំដំណាំនៅជុំវិញផ្ទះជាប្រភេទដំណាំឈើហូបផ្លែប៉ុន្តែផលមិនសូវបានល្អដូចជាការមិនកាន់ផ្លែមានសត្វល្អិតបំផ្លាញឬមួយដំណាំនោះមិនសូវមានជីវជាតិគ្រប់គ្រាន់នៅក្នុងវីដេអូនេះខ្ញុំនឹងមកចែករំលែកបងប្អូនពីការប្រើប្រាស់ជីកំប៉ុស្តគោជីកំប៉ុស្តទឹកនិងថ្នាំការពារសត្វល្អិតឲ្យបានត្រឹមត្រូវទៅលើដំណាំរបស់យើងគ្រប់អាយុតែម្ដងអញ្ចឹងបងប្អូនអ៊ំពូមីងទាំងអស់គ្នាចង់យល់កាន់តែច្បាស់អាចមកតាមដានវីដេអូទាំងអស់គ្នាខ្ញុំជឿជាក់ថាមានបងប្អូនជាច្រើនដែលគាត់បានដាំដំណាំឈើហូបផ្លែនៅជុំវិញផ្ទះរបស់គាត់ដែលគាត់មានផ្ទៃដីទំនេរជាពិសេសបងប្អូនអ៊ំពូមីងដែលស្រឡាញ់ចូលចិត្តការដាំដុះជាដើមហើយសកម្មភាពនេះគឺក្រុមការងាររបស់យើងកំពុងតែធ្វើជើងទៅលើដំណាំរបស់យើងហើយដំណាំនេះជាប្រភេទក្រូចសើចដំណាំក្រូចអញ្ចឹងដំណាំទូទៅតែម្ដងដែលខ្ញុំចង់មកចែករំលែកបងប្អូនអាចធ្វើតាមវិធីសាស្ត្រនេះបានធ្វើជើងរួចបងប្អូនអាចជីកមុំបាទ4មុំក៏បាន3មុំក៏បានយកលិចកើតជើងត្បូងក៏បានបងប្អូនបាទមុំហ្នឹងរាប់ចេញពីគល់ដំណាំរបស់យើងបើដំណាំប៉ុណ្ណេះបងប្អូនអាចរាប់ចាប់ពី3ទឹកទៅកន្លះម៉ែត្រចេញពីគល់ណាបងប្អូនបាទដើម្បីជីកមុំនេះដើម្បីយើងជីករណ្ដៅ4រណ្ដៅក៏បាន3រណ្ដៅក៏បានដូចខ្ញុំនិយាយអញ្ចឹង3មុំក៏បាន4មុំក៏បានដើម្បីយើងសម្រាប់យើងដាក់ជីដើម្បីទៅលើដំណាំរបស់យើងហើយជីដែលយើងប្រើប្រាស់គឺខ្ញុំមានជីឈុតរបស់យើងគឺឈុតហ្នឹងគឺយើងមានជីឆ្អឹងបាទជីអាចលេននិងមានជាប្រភេទជីទឹកស្រោចចុងបញ្ចប់ដែលយើងរៀបចំរួចអញ្ចឹងបងប្អូនអាចអនុវត្តតាមនឹងបានហើយនេះគ្រាន់តែខ្ញុំចង់មកបង្ហាញបងប្អូនពីសកម្មភាពក្រុមការងាររបស់យើងកំពុងតែរៀបចំវេចខ្ចប់ប្រភេទជីជូនបងប្អូនអ៊ំពូមីងដែលគាត់ត្រូវការអញ្ចឹងជីនេះជាប្រភេទជីឆ្អឹងបាទដែលបងប្អូនតែងតែប្រើប្រាស់ហើយគាត់ប្រើប្រាស់ទៅល្អហើយទាំងខ្ញុំទាំងគាត់ទទួលស្គាល់ថាប្រភេទជីដែលប្រើនេះជាប្រភេទជីសរីរាង្គធម្មជាតិអញ្ចឹងបើសិនជាបងប្អូនមានបំណងត្រូវការប្រើប្រាស់លើដំណាំបងប្អូនឬដាំលក្ខណៈគ្រួសារតិចតួចដំណាំផ្លែដំណាំស្លឹកដំណាំលម្អអីបងប្អូនអាចប្រើប្រាស់បានខ្ញុំនឹងផ្ដល់បច្ចេកទេសផ្សេងផ្សេងដល់បងប្អូនបងប្អូនអាចទំនាក់ទំនងមកតាមលេខទូរស័ព្ទរបស់ខ្ញុំបាន096 85 7365លេខនេះជាលេខ Telegram ផ្ទាល់របស់ខ្ញុំតែម្ដងហើយបងប្អូនអាចសួរនាំតាក់ទងទៅនឹងជីឬតាក់ទងទៅនឹងការប្រើប្រាស់វត្ថុធាតុដើមផ្សេងផ្សេងដើម្បីដាំដំណាំឲ្យបានល្អមិនថាឈើហូបផ្លែឬបងប្អូនដាំដំណាំផ្សេងផ្សេងជាលក្ខណៈដាំវិលជុំដំណាំដែលបងប្អូនអាចស្រឡាញ់ចូលចិត្តអីចឹងណាហើយបងប្អូនចង់ឲ្យលូតលាស់បានល្អបងប្អូនអាចសួរនាំបានហើយខ្ញុំបង្ហាញបងប្អូនហ្នឹងដោយសារសកម្មភាពយើងកំពុងតែវេចខ្ចប់ជូនភ្ញៀវផងដែរហើយសម្រាប់បងប្អូនអ៊ំពូមីងដែលចង់ឲ្យយើងរៀបចំជីជាឈុតតែម្ដងមានទាំងជីទឹកមានទាំងជីគោកមានទាំងថ្នាំការពារសត្វល្អិតទៅលើដំណាំរបស់បងប្អូនឥឡូវនេះយើងមានរៀបចំជាឈុតជូនបងប្អូនអញ្ចឹងបើសិនជាបងប្អូនស្រឡាញ់ចូលចិត្តនិងគាំទ្របងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទនឹងបានខ្ញុំមានគ្រប់គងជូនបងប្អូនផ្ដល់ជាបច្ចេកទេសការប្រើប្រាស់ជីរបស់យើងហើយនេះយើងកំពុងរៀបចំជូនបងប្អូនដែលគាត់ត្រូវការកំងយើងយកទៅប្រើប្រាស់លើដំណាំរបស់គាត់គាត់ដាំដូងដាំលម៉ើដាំមៀនដាំឈើហូបផ្លែផ្សេងផ្សេងឬដំណាំស្លឹកគឺយើងប្រើបានទូទៅតែម្ដងជីនេះអត់មានប៉ះពាល់ដល់សុខភាពនោះទេជាប្រភេទជីសរីរាង្គធម្មជាតិ100%ឥឡូវក្រុមការងាររបស់យើងបានយកជីរបស់យើងជីដែលយើងយកមកនេះមានជាប្រភេទជីឆ្អឹងជីអាចលេននិងប្រភេទដីដាំដើម្បីយកមកបន្ថែមទៅតាមគោលដំណាំរបស់យើងអញ្ចឹងការបន្ថែមដូចបងប្អូនបានឃើញខ្ញុំកំពុងបង្ហាញបងប្អូននេះយើងដាក់មកល្មមមកល្មមទេបាទអាចនិយាយថាដំណាំយើងដាំចាប់ពី3 4ខែឡើងទៅបងប្អូនអាចប្រើក្នុងមួយគុំអាចចូលចន្លោះពីកន្លះគីឡូទៅ1គីឡូបងប្អូនបាទលើសនឹងតិចតួចក៏អត់មានបញ្ហាដែរហើយយើងដាក់3មុំដូចតែខ្ញុំបានបង្ហាញអញ្ចឹងនេះជាប្រភេទដែលខ្ញុំចង់បង្ហាញការជីកដៅយើងជីកជ្រៅល្មមគួសមដែរมันប្រហែលជា2ចបបងប្អូនចុះទៅក្រោមបាទពេលហ្នឹងយើងដាក់ជីរបស់យើងបន្ទាប់ពីហ្នឹងខ្ញុំរោយប្រភេទជីអាចលេនខ្លះនិងប្រភេទដីបងប្អូនដីនៅមួយជាន់ទៀតអញ្ចឹងខ្ញុំប្រើដីហ្នឹងដោយសារតែចង់បង្ហាញបងប្អូនពេលដែលបងប្អូនរាយហើយប៉ុន្តែអានេះស្ទាប់ទី2នេះគឺខ្ញុំប្រើជីអាចលេនទេរយនៅកលឹងជុំវិញនៅតាមគល់នៃដំណាំរបស់យើងអញ្ចឹងដំណាំនោះយើងអត់ចាត់ទុកថាដំណាំក្រូចឬដំណាំអីទេបងប្អូនអាចធ្វើតាមការណែនាំនេះបានបងប្អូនដាំដូងក៏យកវិធីសាស្ត្រនេះទៅបងប្អូនដាំដំណាំផ្សេងក៏យកវិធីសាស្ត្រនេះទៅបាទហើយបងប្អូនឃើញក្រុមការងារបងចាក់តង់ទី3នេះគឺជាប្រភេទដីដាំអញ្ចឹងបើបងប្អូនអ៊ំពូមីងដែលគាត់បានតាមដានវីដេអូខ្ញុំជាញឹកញាប់បងប្អូនប្រកាសជាឃើញហើយពីការរបៀបលាយដីដាំឬការប្រើប្រាស់ជីអីជាដើមអញ្ចឹងបន្ទាប់ពីហ្នឹងយើងកប់រណ្ដៅយើងដែលយើងបានដាក់ជីឆ្អឹងរបស់យើងតាមរណ្ដៅនីមួយៗអញ្ចឹងជីឆ្អឹងយើងប្រើតិចជាងគេទេបន្ទាប់ពីយើងបានដាក់ជីឆ្អឹងរួចរាល់ហើយយើងកប់រណ្ដៅហ្នឹងទៅហើយចាប់ផ្ដើមធ្វើជើងតាមបរិមាណដីដែលយើងមានអញ្ចឹងនៅក្នុងរដូវវស្សាឬរដូវប្រាំងអីបងប្អូនធ្វើជើងតាមលទ្ធភាពដែលបងប្អូនមានបរិមាណដីអញ្ចឹងដីដែលខ្ញុំដាក់នេះដោយសារតែដីកន្លែងខ្ញុំដាំហ្នឹងជាប្រភេទដីថ្មីអញ្ចឹងវាអត់សូវមានជីវជាតិទេវាជាប្រភេទលបាយដីឥដ្ឋស្អិតហើយជាំទឹកហើយមួយទៀតជាប្រភេទដីដែលអាចនិយាយបានថា ដីដែលមានគ្រួសល្បាយដីឥដ្ឋអញ្ចឹងគឺវាជាប់ទឹកមែនតើអញ្ចឹងយើងត្រូវចេះកែច្នៃរៀបចំកន្លែងនេះឲ្យបានល្អបន្ទាប់ពីខ្ញុំធ្វើជើងក្រូចមួយហើយហើយខ្ញុំមកធ្វើកន្លែងដើមមនមននេះជាប្រភេទតៃវ៉ាន់បាទពពូជនេះគឺផ្លែវែងអញ្ចឹងចង់បង្ហាញបងប្អូនការធ្វើជើងដូចគ្នាទេដោយបងប្អូនបានដឹងហើយការដាំដំណាំរបស់ខ្ញុំនៅជុំវិញផ្ទះរបស់ខ្ញុំបរិវេណទីធ្លាផ្ទះខ្ញុំគឺខ្ញុំដាំដំណាំចម្រុះតែម្ដងបាទមានដំណាំទូទៅមានតបែកមានក្រូចបាទមានសាវម៉ាវមានតារ៉េនមានកូនដំណាំផ្សេងផ្សេងមានអីចឹងទៅបាទ blackberry mulberry អីផ្សេងផ្សេងបាទអញ្ចឹងការដាំនេះខ្ញុំគាត់តែចង់ចែករំលែកបងប្អូនបាទបើពេលដែលបងប្អូនមានផ្ទៃដីដែលអត់សូវល្អត្រូវកែកុនវាយើងអត់ចេះតែដាំទេយើងប្រើមានជីបំប៉នវាហើយកន្លែងដែលយើងជីករណ្ដៅនេះគឺប្រភេទដែលដំណាំទូទៅអាចធ្វើតាមការណែនាំនេះបានខ្ញុំជីក4មុំបងប្អូនបាទបងប្អូនជីកតែ3មុំក៏បានដែរបាទហើយយើងវាស់ពីគល់ហ្នឹងស្មានទៅអាចចន្លោះពី3 4ទឹកទៅកន្លះម៉ែត្រអីទៅបាទហើយនេះជាប្រភេទជីដែលយើងត្រូវដាក់ជីមុនហ្នឹងដូចក្នុងសកម្មភាពដំបូងអញ្ចឹងជាប្រភេទជីឆ្អឹងដែលយើងត្រូវដាក់អញ្ចឹងយើងដាក់រយរយដូចខ្ញុំបានបង្ហាញទៅអាចថាយើងប៉ាន់ស្មានទៅ1គីឡូអីអញ្ចឹងណាទៅលើតំណាមួយគល់តំណាំរបស់យើងអញ្ចឹងពេលដែលយើងដាក់ទៅអាចចន្លោះពី2 3ខែក្រោយយើងឃើញថាដំណាំយើងលូតលាស់បានល្អវាខ្សោះជីចាំយើងធ្វើបែបហ្នឹងបន្តទៀតហើយនេះក៏ជាផលិតផលថ្មីរបស់ខ្ញុំដែរជាប្រភេទថ្នាំការពារទៅលើសត្វតកៅសត្វល្អិតផ្សេងផ្សេងដែលជាផលិតផលនាំចូលទេប៉ុន្តែខ្ញុំឃើញពីគុណភាពវាល្អខ្ញុំយកមកចែករំលែកបងប្អូនផងដែរបើបងប្អូនត្រូវការគឺអាចតាក់ទងបានជាប្រភេទថ្នាំជាម្សៅក្របក្របយើងរោយតាមគល់ដំណាំបាទហើយវាអត់មានប៉ះពាល់អីច្រើនមកលើយើងអ្នកប្រើទេវាដូចថ្នាំដែលយើងត្រូវការបាញ់អីថ្នាំពុលគីមីអីខ្លាំងណាបងប្អូនយើងរោយតាមគល់ដំណាំមិញហ្នឹងបាទអញ្ចឹងបន្ទាប់ពីហ្នឹងគឺក្រុមការងាររបស់យើងពេលដែលយើងរោយជីឆ្អឹងហើយគឺយើងប្រើជីអាចលេននេះជាជីអាចលេនខ្ញុំថតកាត់កាត់ខ្លះដើម្បីបង្ហាញបងប្អូនអង្គពូមីងទាំងអស់គ្នាអញ្ចឹងវីដេអូនេះដោយសារខ្ញុំឆ្លៀតពេលថតបងប្អូនដាំនៅពេលរសៀលដែរទេក្នុងម៉ោងល្ងាចបាទក្នុងពេលល្ងាចអញ្ចឹងខ្ញុំចង់បង្ហាញបងប្អូនពីសកម្មភាពហ្នឹងដើម្បីចែករំលែកហើយសម្រាប់យើងរោយជីយើងហើយខ្ញុំប្រើដីក្នុងមួយបេនៅក្នុងមួយគុំបងប្អូនបាទហើយសម្រាប់ដីនេះគឺយើងមានផ្គត់ផ្គង់ផងដែរដីដែលមានជីវជាតិសម្រាប់យើងដាក់បន្ថែមទៅលើដំណាំរបស់យើងដែលយើងដាំទៅដីនឹងវាក្រាដីនឹងវាខាស់ដីនឹងវាដីថ្មីអត់ល្អអញ្ចឹងទៅអញ្ចឹងអានេះជាប្រភេទថ្នាំពុលដែលខ្ញុំបង្ហាញបងប្អូនមិញហ្នឹងវាការពារបានល្អទីមួយអត់មានពងសត្វល្អិតអត់មានតកៅនៅក្នុងដីហើយវាការពារតាំងពីក្រោមរហូតដល់ស្លឹកដល់ត្រួយដំណាំពេលដែលដំណាំវាស្រូបយកជីហ្នឹងទៅលក្ខណៈថាបំលែងទៅលើដំណាំពេលដែលវាមានការកោសិកាមួយដែលការពាររបស់វាហើយវាអត់សូវមានការបំផ្លិចបំផ្លាញពីតកៅចៃអីប្រហែលទេអានេះតាមការដែលខ្ញុំប្រើហើយនេះជាផលិតផលនាំចូលទេខ្ញុំចង់បង្ហាញបងប្អូនបាទក្រុមហ៊ុនផលិតផលរបស់ថៃបាទប៉ុន្តែបើបងប្អូនត្រូវការឬមួយបងប្អូនចង់បានតម្លៃសមរម្យទេបងប្អូនអាចតាក់ទងមកខ្ញុំបានតាមលេខទូរស័ព្ទ096 85 73ដើម65លេខខ្ញុំបងប្អូន chat ចូល page មកឃើញលេខខ្ញុំលោតចេញមកអញ្ចឹងបងប្អូនអាច add Telegram បានហើយនេះជាប្រភេទដើមសាវម៉ាវបាទអញ្ចឹងដូចគ្នាខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនថតកាត់កាត់ខ្លះណាបាទកន្លែងដើមដូងដើមអីហ្នឹងខ្ញុំធ្វើហើយខ្ញុំអត់បានថតដោយសារពេលនោះរៀបចំដាក់ជីដាក់អីទៅវាភ្លៀងបាទអញ្ចឹងពេលបងប្អូនដាំដំណាំដើមមានដើមតងែនដើមលម៉ើដើមតរេនបាទដើមសាវម៉ាវឬប្រភេទដើមដូងដើមអីទូទៅបងប្អូនអាចធ្វើតាមការណែនាំហ្នឹងបើសិនជាបងប្អូនមានជីប្រភេទដូចខ្ញុំបង្ហាញហើយបើសិនជាបងប្អូនអ៊ំពូមីងដែលគាត់អត់មានប្រភេទជីហ្នឹងហើយគាត់ត្រូវការជីសម្រាប់សម្រាប់ហើយជីដែលខ្ញុំកំពុងប្រើប្រាស់នេះបាទបងប្អូនអាចតំណមកតាមខ្ញុំបានហើយបងប្អូនត្រូវការដីដើម្បីបន្ថែមតាមគោលដំណាំអីហ្នឹងគឺបងប្អូនអាចសួរនាំបានមួយទៀតបងប្អូនអ៊ំពូមីងដែលគាត់ចូលចិត្តស្រឡាញ់តាមដានអីចឹងចង់បានប្រភេទដីប្រភេទជីយកទៅដាំដំណាំមិនមែនជាប្រភេទដំណាំឈើផ្លែតែជាប្រភេទដំណាំដូចជាប្រភេទបន្លែក៏យើងអាចរៀបចំជូនបងប្អូនបានដែរហើយសុទ្ធសឹងតែជាប្រភេទឈុតជីនឹងដូចគ្នាទេគឺមានន័យថាយើងអាចប្រើបានហើយដោយបងប្អូនដឹងឯតាដាំដោយតបែកឯងខ្ញុំទៅតាដាំឥឡូវចេញក្តឹបចេញអីមកច្រើនណាដោយសារខ្ញុំអាសាតាក់តែងគឺមែកធៀងវាហើយខ្ញុំប្រើជីខ្ញុំដែរហើយដីបងប្អូនដឹងហើយបើបងប្អូនអ្នកតាមដានខ្ញុំពីពេលដែលខ្ញុំទៅតែមកនៅផ្ទះខ្ញុំថ្មីដើមតបែកដើមអីហ្នឹងខ្ញុំទៅតែដាំទេប៉ុន្តែឥឡូវចាប់ដើមចេញផ្លែបដាបដាហើយបាទដោយសារខ្ញុំកែកុនវាខ្ញុំប្រើប្រាស់ជីហើយដីនេះគឺកំពូលដីហ៎បងប្អូនមានដីសិតតែថ្មកាប់អត់ចង់មុតទេពេលនៅរដូវវស្សាទៅជាជាប់ទឹកខ្លាំងអញ្ចឹងបើយើងអត់ចេះប្រើប្រភេទជីបំពន់ជំនួយអីចឹងទេគឺ អត់បានល្អទេហើយនៅក្នុងវីដេអូនេះគឺគោលបំណងរបស់យើងគឺចង់បង្ហាញបងប្អូនថាយើងអាចចែករំលែកពី tactic នៅក្នុងការប្រើប្រាស់ដាក់ជីបាទកុំឲ្យយើងខាតបង់ពេលយើងដាក់ជីរបៀបនេះគុណប្រយោជន៍នៃការបឺតជីឬដំណាំបងប្អូនបានទទួលបានជីហ្នឹងគឺវាច្រើនជាងភាគរយដែលវាហូរច្រោះផ្សេងផ្សេងការកប់បែបនេះគឺជាបច្ចេកទេសមួយដែរហើយសម្រាប់អ្នកខ្លះគាត់ជីក2មុំ3មុំ4មុំអីចឹងទៅដូចខ្ញុំអញ្ចឹងខ្ញុំជីក4មុំដោយសារតែយើងចង់ឲ្យវាបានគ្រប់គ្រាន់ផងដែរហើយយើងធ្វើបែបហ្នឹងទៅវាមិនខាតបង់អីទេបាទបងប្អូនក៏អាចជីកអញ្ចឹងទៅវាមិនហត់អីប្រហែលទេបាទ2 3ចប2 3ចបទៅហើយបើបងប្អូនធ្វើជើងធ្វើអីវាទៅវាធ្វើអញ្ចឹងដូចជារណ្ដៅឃ្លាំងផ្ទុកចំណីប្រើជីរបស់យើងដូចខ្ញុំបានបង្ហាញអញ្ចឹងជីអញ្ចឹងបងប្អូនអាចធ្វើតាមការណែនាំទៅពេលយើងធ្វើជើងធ្វើអីយើងលុបវាធម្មតាដូចដែលខ្ញុំបានបង្ហាញហ្នឹងបាទយ៉ាងហោចណាស់យើងធ្វើជើងយើងធ្វើបែបទៅបាទតែនៅរដូវវស្សានេះគិតថាបើសិនជាបងប្អូនបានល្អបងប្អូនអាចសាកល្បងបានធ្វើបាច់ចាំវាឲ្យវាតែខ្ញុំបង្ហាញតែបើរដូវប្រាំងបងប្អូនធ្វើឲ្យវាដាក់ទឹកវាទៅបែបណាទឹកទៅលើដំណាំអញ្ចឹងហើយបើអ្នកដែលគាត់តាមដានវីដេអូសូម្បីតែការដាំតបៃដាំអីហ្នឹងអញ្ចឹងបានភាពងាយស្រួលមែនតើនៅក្នុងដាំតបៃនេះតាំងពីចេញវីដេអូដាំដំបងឥឡូវនេះផ្លែបាត់ហើយហើយតាមពិតមែកវាច្រើនណាស់ខ្ញុំកាត់ចោលខ្ញុំទុកតែមែកល្អល្អថ្លោះថ្លោះល្អទេបាទមែកវាច្រើនមែនតើហើយដើមវាចូលប្រហែលជា2ម៉ែត្រជាងហើយបងប្អូនហើយខ្ញុំកាត់ខាងលើអានេះខ្ញុំកាត់ហើយបងប្អូនខ្ញុំអត់បានថតពីរបៀបកាត់តែចាំវគ្គក្រោយនៅកាត់វគ្គក្រោយទៀតបាទដោយសារខ្ញុំកាត់ហ្នឹងបញ្ញាបញ្ញាប់ទៅក៏ភ្លេចថតដើម្បីចែករំលែកបងប្អូនអញ្ចឹងដំណាំទាំងអស់ហ្នឹងគឺយើងត្រូវការថែទាំយកចិត្តទុកដាក់សំបីតែប្រភេទតបែកនេះបងប្អូនមានសម្ោចភ្លើងច្រើនណាស់បាទអញ្ចឹងពេលខ្លះខ្ញុំប្រើជីធម្មជាតិជីទឹកខ្លះទៅតែខ្ញុំអត់មានពេលវេលាក្នុងការផលិតអញ្ចឹងទៅខ្ញុំប្រើជីសម្រាប់ខ្លះទៅហើយពេលខ្លះខ្ញុំប្រើដោយថ្នាំពុលដោយបងប្អូនបានឃើញនេះជាផលិតផលថ្មីទេខ្ញុំបានយកមកសាកល្បងប្រើហើយបងប្អូនណាមានតម្រូវការខ្ញុំប្រើមួយរយៈហើយខ្ញុំឃើញថាវាល្អគួរសមអាចទទួលយកបានហើយដូចបងប្អូនឃើញក្រូចឃើញអីហ្នឹងដំបងចេញមកអត់តាន់ទេតកៅស៊ីអស់ហើយបងប្អូនឥឡូវនេះខ្ញុំរោយតាមគោលហ្នឹងហើយយើងយកដីតិចតិចយកកប់វាទៅបាទបានហើយហើយបើបងប្អូនដាំដំណាំផ្សេងផ្សេងក៏អាចធ្វើតាមការណែនាំនឹងបានដែរបាទហើយយើងមិនមែនប្រើតែប៉ុណ្្នឹងទេថ្នាំពុលវាបានការពារទៅរឿងសត្វល្អទេវាអត់មានជួយដំណាំអីឲ្យល្អខ្លាំងទេបាទយ៉ាងហោចណាស់ក៏វាបង្អាក់នៃសត្វល្អិតមួយចំនួនធំដែរបាទហើយតែអ្វីដែលសំខាន់គឺប្រភេទជីជីយើងមានជាប្រភេទជីអំប៉នជីគោកជីទឹកអីចឹងណាហើយបន្ទាប់ពីយើងលាយលបាយជីរបស់យើងហើយអស់បងប្អូនអាចប្រើប្រភេទជីទឹកអំប៉នដែលខ្ញុំបានតែងបង្ហាញបងប្អូនភូមិទាំងអស់គ្នាបាទអញ្ចឹងជីហ្នឹងខ្ញុំអត់ចោលទេអញ្ចឹងអ្នកបងប្អូនអាចទៅមើលពីរបៀបផលិតបានតែបើបងប្អូនអ៊ំពូមីងអត់មានពេលវេលាក្នុងការផលិតហើយគាត់ដាំដំណាំសុទ្ធតែដំណាំមានតម្លៃថ្លៃអញ្ចឹងណាគាត់ចង់បានជីល្អល្អស្រាប់ស្រាប់បងប្អូនអាចតាក់ទងមកតាមខ្ញុំបានហើយក៏ជាទឹកចិត្តមួយដែលជួយគ្រប់គ្រងផលិតផលរបស់ខ្ញុំខ្លះៗដើម្បីខ្ញុំមានថវិកាតិចតួចយកធ្វើការងារនឹងបន្តផងដែរអញ្ចឹងបើសិនជាបងប្អូនជួយគ្រប់គ្រងហើយចង់បានជីជាឈុតជាឈុតចង់ឲ្យខ្ញុំណែនាំថាប្រើជីបែបណាស័ក្តិសមនឹងដំណាំដែលគាត់ដាំដុះអីបងប្អូនអាចតាក់ទងមកតាមលេខទូរស័ព្ទខ្ញុំបានហើយខ្ញុំផ្ដល់បច្ចេកទេសផ្សេងផ្សេងការដាំដុះដំណាំបងប្អូនឬជួបបញ្ហាបែបណាបាទខ្ញុំអាចណែនាំបងប្អូនបានណាបាទបងប្អូនអាចតាក់ទងតាម Telegram ខ្ញុំផ្ទាល់តែម្ដងបងប្អូន chat ចូល page សិនមកបើសិនជាពិបាក chat ចូល page ខ្ញុំនឹង load ខ្ញុំឆ្លើយតបឲ្យតាក់ទងមកតាមលេខទូរស័ព្ទរបស់ខ្ញុំហើយខ្ញុំដាក់នៅក្នុង chat តែម្ដងប៉ុន្តែក្នុង page ខ្ញុំអត់បានឆ្លើយតបភ្លាមភ្លាមបងប្អូនខ្ញុំធ្វើការជាមួយ Telegram ដោយសារតែ Telegram ខ្ញុំងាយស្រួលក្នុងការឆ្លើយតបភ្លាមភ្លាមប៉ុន្តែអ៊ំពូមីងខ្លះគាត់អត់ចេះ add អត់ចេះអីអញ្ចឹងណាបាទអញ្ចឹងគាត់អាចទេឬ call មកផ្ទាល់ផ្ទាល់ជាមួយខ្ញុំតែម្ដងហើយសម្រាប់ជីហ្នឹងគឺខ្ញុំថតភ្លាមភ្លាមហើយជីដោយសារតែខ្ញុំធ្វើខ្លួនឯងអញ្ចឹងខ្ញុំដាក់រៀងច្រើនច្រើនបន្តិចបាទ3មុខមេវីតាមីនអរម៉ូនសរីរាង្គហ្នឹងខ្ញុំលាយឲ្យគាត់លាយតែម្ដងអញ្ចឹងក្រុមការងារយើងចាក់ចាក់ទៅតែបើបងប្អូនវល់យកទៅប្រើប្រាស់មុនប្រើក្លុកវាតិចតិចហើយយើងដាក់ទៅខ្នាតសភា3សភា4សភាក៏បានដែរទឹក20លីត្រអីទៅបាទតែនេះដោយសារតែអត់មានពេលវល់ទេបងប្អូនវងតែធ្វើឲ្យមេឃរៀងក្តៅគួរសមដែរអញ្ចឹងយើងចាក់យកតែម្ដងបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំអត់មានអីច្រើនទេសម្រាប់វីដេអូមួយនេះបាទជាង10នាទីខ្ញុំគិតថាវាមានយ៉ាងហោចណាស់ក៏មានចំណុចខ្លះជាប្រយោជន៍ដល់បងប្អូនហើយបើសិនជាបងប្អូនអត់មានប្រភេទជីទាំងអស់នេះហើយចង់បានប្រភេទជីសរីរាង្គធម្មជាតិបាទឬថ្នាំពុលការពារសត្វល្អិតដែលជាប្រភេទថ្នាំពុលមិនប៉ះពាល់លើអ្នកប្រើប្រាស់ប្រមាណទេអាចតាក់ទងបានឥឡូវនេះខ្ញុំមានផ្គត់ផ្គង់ជូនបងប្អូនទាំងជីទាំងដីដាំទាំងក្របពូជទាំងកូនឈើបងប្អូនអាចតាក់ទងបានហើយអរគុណសម្រាប់បងប្អូនដែលបានតាមដានវីដេអូនេះបើគិតថាវីដេអូនេះមានប្រយោជន៍កុំភ្លេចជួយចែករំលែកមួយផងខ្ញុំបាទប៊ុនថាសូមអរគុណ។